តិចអីណែបងនេះសូមផ្ញើជូនបងប្អូនគ្នាឲ្យកុំភ្លេចជួយ subscribe និង comment និង share នៅលើវីដេអូនេះផងបាទបងប្អូនចូលចិត្តហើយបើអ្នកណាចង់បាន subscribe ពីខ្ញុំសូមចុចតែរូបបេះដូងទៅខ្ញុំនឹងសង subscribe តអ្នក 100% ទៅដែរអូខេបាយបាយ